សំបុត្រទេគាត់សួរថាការប្រកួតលក់ទេអត់លក់សំបុត្រទេបាទសូមអបអរសាទរកីឡាករនីប្រជាជាតិកម្ពុជាបង្គោលក្រហមខៀវចន្ទរតមកហើយបាទខ្ញុំថានាងនឹងធ្វើបានល្អនៅឲ្យឈានទៅប្រកួតវគ្គប្រាជ្ញប្រត់នៅថ្ងៃស្អែកដែរគេថ្ងៃដណ្ដើមយកលេខដៃមាសបាទបាទញ៉ះញ៉ះញ៉ះបាទ Welcome ladies and gentlemen បាទសូមស្វាគមន៍បាទគឺលោកស្រីមានកញ្ញាជាទីមេត្រី Championship belt It will be នេះដណ្ដើមយកមេដាយថ្ងៃនេះហ្មងដណ្ដើមយកមេដាយតែបាទសូមបាទដណ្ដើមយកមេដាយហ្មងអបអរសាទរទាំងអស់គ្នាបាទខៀវចន្ទរតនេះគឺដណ្ដើមយកមេដាយមាសបាទពុកម៉ែហើយត្រូវជួបជាមួយនឹងឌីណាបាទនេះនៅបាទសិនជាឈីចន្ទរតក៏ធ្វើបានល្អគឺខ្ល้ายជាកីឡាករនេះដំបូងគេហើយបាទដែលឈ្នះមេដាយមាសមេដាយមាសជូនប្រទេសជាអ្នកចាក់កម្ពុជារបស់យើងបាទបាទនៅក្នុងប្រភេទទម្ងន់49គីឡូក្រាមបាទពូត្រីតាសារីបាទឌីណាពូទីសារីបាទចាំមើលឥឡូវនេះបង្គោលប្រហមបាទព្រីមទូតសកជនបាទនេះគឺជាការប្រកួតបាទដាច់ព្រាត់ដើម្បីបាទដណ្ដើមមេដាយមាសតែម្ដងបាទបង្គោលប្រហមឃីវចិនដារ័តបាទមករបស់ព្រះរាជាណាចក្រកម្ពុជារបស់យើងបាទនឹងទៅប្រគួតប្រជែងគ្នាជាមួយនឹងឌីណាភូស្ពីតាសារីបាទនៅក្នុងប្រភេទទម្ងន់បាទ49គីឡូក្រាមបាទឃីវចន្ទរតមានវ័យ29ឆ្នាំបាទកម្ពស់1ម៉ែត្រ54សង់ទីម៉ែត្រក្នុងចាំទស្សនាទាំងអស់គ្នាទៅមើលថាតើឃីវចន្ទរតឬមួយក៏ឌីណាភូស្ពីតាសារីដែលនឹងទទួលបានជ័យជំនះនឹងផ្លាយជាម្ចាស់មេដាយមាសមុនគេនៅក្នុងការប្រកួតព្រឹត្តិការណ៍ AMMA Championship បាទនៅក្នុងរាត្រីនេះនោះបាទនេះចៅក្រមទាំង3ហើយអញ្ញាកណាលបាទគូឈៀងហួរបាទត្រៀមបាទសូមចូលរួមលើកទឹកចិត្តបាទកីឡាករនីបាទគឺខៀវចន្ទរតដែលត្រូវជួបជាមួយនឹងកីឡាករនីឥណ្ឌូនេស៊ីឌីណាត្រៀមបាទការដណ្ដើមយកមេដាយមាសបាទនៅពេលនេះតែម្ដងត្រៀមអាយូរីឌីបុកចាប់ដើមចន្ទរតបាទបង្គោលក្រមកីឡាករនីប្រជាជាតិកម្ពុជាម៉ាត់មួយចូលមួយចូលមួយអប់បន្តិចបោកមួយសិនកាច់ជើងមួយអីយ៉ានរតបោកមួយបោកហើយអប់មួយទៀតមកគឺកីឡាករនីឌីអណារបស់ប្រទេសឥណ្ឌូអីយ៉ាចាប់មួយពីរអីយ៉ា3ចាប់ដើមហើយចាប់ដើមជាប់ក្លេហើយរបស់នរតជាប់ក្លេបាទពេលនេះបាទគឺក្លេទាំងអស់គ្នាមួយនរតត្រៀមដកដៃដើម្បីបាទគឺវាយកីឡាករនីឌីណានរតចុចបន្តិចចិត្ត1 2 3 4នរត5 6បាទត្រៀមទៀតមកដល់រត់ប្រឹងឡើងបាទមេដាយមាសសម្រាប់កម្ពុជាយើងពុកម៉ែបងប្អូនជួយគ្រប់គ្រងខៀវចន្ទដល់រត់ពេលនេះកំពុងនៅពីលើ1បាទទៅហើយបាទគឺខណៈពេលឌីណាពូស្ពីស្តាសារីកំពុងតែប្រឹងបាទគឺដោះក្លេចេញពីបាទគឺចន្ទរត់បាទពេលនេះមកចន្ទរត់កំពុងបាទគឺមានប្រៀបបាទនៅពីលើបាទកីឡាករនីបាទឌីណារបស់ប្រទេសឥណ្ឌូនេស៊ីគូនេះគឺការប្រជែងយកមេដាយមាសបាទនៅក្នុងការប្រកួតលើកដំបូងអញ្ញាកណ្ដាលឲ្យប្រកួតបន្តទៀតយ៉ាងមិនទៅចាន់រត់ណាស់បាទគឺប្រឹងដោលចេញទៅខាងក្រៅបាទដើម្បីឲ្យអញ្ញាកណ្ដាលបញ្ចប់សិនដើម្បីដោះគ្រាសិនជាប់ហើយដោះដៃរួចហើយដោះដៃរួចហើយចាន់រត់ដោះដៃដែលចង់វាយនឹងរួចឥឡូវនេះបាទគឺឌីអណាក៏ព្យាយាមចាប់ដៃចាន់រត់ទៀតកុំឲ្យវាយមុខនាងបាទហើយមុខអោបគ្នានោះក៏ស្រឡាញ់គ្នាណាស់មួយហើយបាទនេះគឺសិតតែជាបន្ទុកបាទទៅទៀតហើយក្តីសង្ឃឹមចាន់រត់ប្រឹងឡើងបាទក៏ជាប់ក្លេគ្នាទៅវិញទៅមកហើយកំពុងតែនៅពីលើបាទឌីអណាឥឡូវនេះក្លេចាន់រត់ក៏ព្រៀមវាមបៃក៏ក្លេជាប់ជើងក៏ជាប់ចុះ
បាទប៉ុន្តែពេលនេះបាទដកដៃចេញតែចង់រវៃមួយរួចនេះដកមកហើយបាទគឺដៃឆ្វេងដៃឆ្វេងមួយដៃស្ដាំពីរដៃមួយពីរមួយពីរអោបបន្តិចសិនឥឡូវនេះឌីអណាគាត់បានឡើងទៅលើវិញឥឡូវនេះចន្ទរតគាត់ប្រឹងក្លេបបបកឡើងមកលើវិញហើយបាទពេលនេះអោបម្ដងទៀតជាប់ក្លេបាទគឺឌីអណាក៏ខំប្រឹងដែរប៉ុន្តែដៃរបស់ឌីអណាបាទគឺប្រឹងកាច់បាទគឺចន្ទរតកុំអោយមកវាយមុខនាងជាបន្តទៀតជាប់ទាំងពីរមួយបាទគឺប្រឹងបាទគឺបធូខាងក្រោមរឹបខាងលើអឺខាងក្បាលបាទបធូខាងក្បាលខាងក្រោមនេះគឺជាបច្ចេកទេសបាទគឺសុទ្ធសាតែម្ដងបាទតាក់តងនៅកីឡាគុណចម្រុះនេះមួយហោះឆ្វេងហើយអោបមុខដែរប៉ុន្តែ1 2 3 4 5 6បាទទៅទៀតចន្ទរតបាទគឺឃុំមិនបានក្លេមិនបានបាទខណៈពេលឌីអណាកំពុងប្រឹងពើងដោះក្លេចេញមកដែរ1 2 3ចាក់បាទគឺចំបាទគឺឆ្អឹងជំនីបាទអោបក្បាលបន្តិចទៅណាបាទខ្ញុំស្រឡាញ់បាទឌីអណាណាស់មកទៅទៀតហើយចន្ទរតមួយចន្ទរតប្រឹងដោះក្លេឥឡូវនេះបាទគឺឌីអណាប្រឹងកាយទាញមកវិញបាទទៅម្ដងទៀតអញ្ញាកណ្ដាលបំបែកបាទអញ្ញាបកាយដែរតានេះបាទគឺចន្ទរតបាទសូមលើកទឹកចិត្តដល់ចន្ទរតណាបងអូនខំឡើងបាទអញ្ចឹងការប្រកួតនៅវគ្គ Final នេះគឺ5នាទីបងណាបាទបាទ Final នេះគឺ5នាទីបាទពុកម៉ែបាទគឺពីរទឹកប៉ុន្តែមួយទឹក5នាទីបោកទៅមួយទៀតមើលទៅចន្ទរតចាប់ដើមនៅទឹកទី1 Round 1នេះដូចជាមានព្រៀបបាទមានព្រៀបមិនទៅទៅហើយក៏ទៅហើយណាឥឡូវនេះអោបចំហៀងបាទឌីអណាបាទកំពុងតែរើនៅពីក្រោមបាទគឺនៅពីក្រោមប៉ុន្តែចន្ទរតលើពីលើមែនប៉ុន្តែជាប់ក្លេដៃរបស់ឌីអណាឥឡូវនេះបានហើយបានហើយប៉ុន្តែអូបាទឌីអណាប្រឹងកាច់មកវិញយ៉ាងមិនទៅទៀតបាទគឺចន្ទរតប្រកងទៀតឥឡូវជាប់ក្លេដៃមួយហើយចាប់ដើមក្បាច់ថ្មីហោះទៀតហ่ะហោះចន្ទរតដកយកមកសាប់ប៉ុន្តែសាប់មិនបានទេដោយសារបាទគឺឌីអណាក៏ប្រឹងបាទគឺដោះក្លេចេញដែរបាទដោះក្លេចេញទៀតនៅពេលដែលចន្ទរតបាទគឺសកត់វិលដោះក្លេចេញឥឡូវអោបបានក៏ក្លេជាប់ជើងបាទជាប់ដៃទាំងពីរទៀតចន្ទរតដកមិនអាចសັບបានទេបាទឥឡូវនេះបាទគឺអញ្ញាកណ្ដាអត់ទាន់ទៅបីដែរវៃមួយដែរបាទពេលនេះកំពុងតែប្រឹងសង្កត់ក្បាលបាទគឺឌីអណាហើយបាទឥឡូវនេះចាក់ឆ្អឹងជំនីចាក់ឆិចបាទពិបាកដែរពិបាកដោះដៃមកវាយដែរនៅពីលើមែនប៉ុន្តែបាទគឺឌីអណាគាត់ព្យាយាមបាទគឺអោបឥឡូវគាត់ចាប់ដើមក្លេកឡើងលើទៀតហើយបាទចាំរត់ទៅពីលើព្យាយាមដោះដៃដើម្បីបាទគឺបាទតរុកឥឡូវនេះគឺវិញទៀតចាំរត់ខ្ញុំឃើញថាគាត់មានព្រៀបក្នុងការបាទគឺនៅពីលើឥឡូវឡើងមកវិញបាទគឺនៅក្រមឡើងមកវិញទៀតអញ្ញាកណ្ដាលបំបែកអូយស្វាត់ស្វាញមែនតើលិខការដណ្ដើមយកមេដៃមាសបាទសម្រាប់ជួនជាតិនៃប្រទេសនីមួយនីមួយទៅទៀតចន្ទរតអោបទៀតចន្ទរតអោបទៀតចន្ទរតបោកទៀតចន្ទរតបាទគឺចាក់មួយដល់មួយទៅមួយទៀតបោកទៀតចន្ទរតមកទៅបញ្ញាបកែមានព្រៀបខាងបោកដែរណាបាទនិយាយថាជាកលាការនីដំបូងដំបូងរបស់យើងដែលជំនាញខាងហ្នឹងអឺជំនាញខាងហ្នឹងមកបាទកន្លងមកយើងអត់មានអ្នកណាធ្វើបានល្អបែបនេះបាទធ្វើបានល្អបែបនេះនាងអត់ខ្លាចបាទនាងពូកែក្លេបានរត់ចន្ទរតគឺគាត់ធ្វើបានល្អមែនបាទបាទអាក្បាច់ក្លេក្បាច់កាច់នេះបាទគឺបើជាសាខានវិញចប់ហើយបាទអូនោះបេះនោះដបេះរមងបាទគឺរត់ដល់តស្រែកហ្មងបាទបាទដូចចូលក្នុងក្លាំងខ្ញុំនិយាយមិនកាន់ជើងទេប៉ុន្តែបាទឌីអណានេះគឺចាញ់ព្រៀបបាទជាងចន្ទរតហើយក្នុងការក្លេផ្ដួលណាចន្ទរតបាទគឺកីឡាការនេះរបស់កម្ពុជាយើងឥឡូវនេះមានកម្លាំងចិត្តលើកឡើងហើយណាបាទឌីអណាគាត់នៅពីក្រោមច្រើននៃការរត់របស់ចន្ទរតនេះគឺខ្លាំងណាស់បាទប្រិមិត្តយើងសួរថាសពប្រមាណគូទៀតថ្ងៃនេះបាទគឺស្ថានីយ៍ទូរទស្សន៍ផ្សាយនេះបាទគឺគូទី16ហើយហើយជាគូចុងក្រោយដែលត្រូវដណ្ដើមយកមេដាយមាសបាទសម្រាប់កម្ពុជាយើងបាទទឹកទី1គាត់ធ្វើបានល្អណាស់តែគាត់អត់ចេះក្លេបាទអរគុណឥឡូវមួយទឹក5នាទី Final Game ដណ្ដើមយកមេដាយមាសគឺមួយទឹក5នាទីណាពុកម៉ែបាទបដូរឲ្យពី3នាទីទៅ5នាទីព្រោះថាការប្រកួតចប់ចុងឥឡូវនេះបាទទស្សនាទឹកទី2 5នាទីទៀតបាទព្រមទស្សនិកជនយើងនៅសល់5នាទីនៅក្នុងទឹកទី2ការប្រកួត Final ដើម្បីបាទឈ្មោះទៅដណ្ដើមមេដាយមាសសម្រាប់ប្រភេទទម្ងន់49គីឡូក្រាម
រវាងខៀវចន្ទរតជាមួយនឹងឌីអាណាភូស្ពីតាសារីបាទហើយស្ដាំមួយពីឌីចន្ទារីចន្ទរតបាទបាទព្យាយាមបាទខៅឆ្វេងខៅស្ដាំដៃឆ្វេងដៃស្ដាំត្រឡប់ទៅវិញពីឌីអាណាឌីអាណានោះជាប្រកែកនៅក្នុងការម៉ាត់ឆ្វេងស្ដាំដែរបាទឌីអាណាកលាការនីវ័យ22ឆ្នាំមកពីឥណ្ឌូនេស៊ីបង្គោលខៀវនេះបាទឆ្វេងស្ដាំត្រឡប់មកវិញពីចន្ទរតចន្ទរតចន្ទរតបាទទឹកទី1គឺថាធ្វើបានល្អជាមួយនឹងការក្លេបោកគ្រៀកបាទនៅលើតាពីអាយ៉ាឆ្វេងមួយពេញផ្ទៃមុខស្ដាំជាបន្តទៀតខៅឆ្វេងស្ដាំពីដៃផ្ទួនទួនទៅលើផ្ទៃមុខរបស់ចន្ទរតទៅលើបាទឌីអាណាបាទខៅស្ដាំជាបន្តទៀតរង្វង់ប្រច័នរបស់ចន្ទរតដូចជាមានប្រសិទ្ធភាពបាទឆ្វេងស្ដាំឆ្វេងស្ដាំកណាដែរបាទឌីអាណាក៏មានបាទឱកាសខ្លះខ្លះដែរបាទខៅស្ដាំជាបន្តពីបាទឌីអាណាឆ្វេងស្ដាំឆ្វេងស្ដាំទាត់មកជើងឆ្វេងខាងក្រោមបាទទាត់ឆ្វេងជាបន្តទៀតពីបាទឌីអាណាឌីអាណាបាទប្រសិទ្ធស្ដាំមួយបណ្ដាំទៅបាទកន្លែងនេះទាញយកឡងឡើងជង្គង់ខៅមកដៃស្ដាំអត់ត្រូវទេអូបើត្រូវហីអមិញមិញមិនដឹងថាធ្ងន់ប៉ុណ្ណាទេព្រោះឡងពេញល្អណាពីខីចន្ទរតបាទហើយជាបន្តទៀតបាទទាត់ស្ដាំមួយបាទល្អមែនទែនបាទកន្លែងនេះអាមុខសឡងមើលឱកាសបាទថយយកឱកាសប៉ុន្តែថយខ្លាំងពេកប្រយ័ត្នចេញទៅខាងក្រមបាត់ដៃស្ដាំពេញផ្ទៃមុខបាទស្ដាំជាបន្តទៀតបាទចន្ទរតធ្វើយ៉ាងល្អជាមួយនឹងការបាទខៅស្ដាំរបស់កណ្ដាប់ដៃរបស់គេគឺពិតជាពេញពេញបាទប៉ុន្តែយ៉ាងណាក៏ចូលមកដៃស្ដាំត្រឡប់មកវិញពីឌីអាណាឌីអាណាឌីអាណាធ្វើបានល្អបាទឌីអាណាមួយមួយរបស់គេអាយ៉ាកន្លែងនេះបាទបាត់កែងមួយប៉ុន្តែអត់ត្រូវទេមកជង្គង់ស្ដាំរបស់ឌីអាណាឡើងជង្គង់តត្រឡប់មកវិញតោកទៅតោមកបាទមាត់មកដៃស្ដាំពីឌីអាណាអីយ៉ូយបាទទាត់ជើងក្រៅមួយពីឌីអាណាបាទគីវចន្ទរតកលាការនីដំបងគេដែលទទួលអត់មានដៃមានឬក៏យ៉ាងណាបាទកន្លែងនេះចូលទៅអោតកណ្ដាដែរបាទមាត់ដៃស្ដាំពេញផ្ទៃមុខឌីអាណានៅតែទប់បាទចំហោបានយ៉ាងល្អបាទមាត់ស្ដាំត្រឡប់វិញពីឌីអាណាពេញផ្ទៃមុខ2 3ដៃជាបន្តទៀតពីឌីអាណាបាទគាត់ជើងក្រៅមួយតុបតុបមកនៅសល់2នាទីកន្លះទៀតបាទទើបតែបានពាក់កណ្ដាលនៃទឹកទី2ទេបាទកន្លែងនេះបាទមាត់មកដៃស្ដាំបាទឌីអាណាបាទយូរទៅបានមួយមួយពេញអស់បងគាត់ណាបាទគាត់ជើងក្រៅមួយតុបតែម្ដងនេះគេថាទឹកទី1លេងអោបច្រើនឥឡូវនេះចូលក្លេរបស់បាទចិនរត់ប៉ុន្តែយ៉ាងណាបាទឌីអាណាមិនព្រមឲ្យរឿងនឹងកើតឡើងបន្តទៀតទេបាទគេថាវាជាប់តែគឺថារុញចេញបានល្អមែនទែនបាទជីបន្តទៀតមួយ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 បាទមិនប្រញាប់ទៅពេលវេលានៅសល់ច្រើនចឹងរក្សាកម្លាំងមកដៃស្ដាំពេញល្អណាស់រង្វង់ប្រច័នរបស់ខៀវចន្ទរតបាទកន្លែងនេះខៅអត់ដល់ទេបាទចូលទៅអោបសាជាថ្មីដោះខ្លួនបានល្អពីឌីអាណាបាទឌីអាណាចូលក្លេរបស់នៅចន្ទរតទីរាយប៉ុន្តែម្ដងនេះចន្ទរតនៅពីខាងក្រោយចន្ទរតកំពុងតែព្យាយាមត្រឡប់ខ្លួនត្រឡប់មកវិញប៉ុន្តែណាឌីអាណាក៏ព្យាយាមគ្របដណ្ដប់ពីលើឌីអាណាមានឱកាសវាយទៅលើផ្ទៃមុខរបស់ខៀវចន្ទរតហើយឆ្វេង1 2 1 2 3 4 5ទួនទួនតែម្ដងឥឡូវនេះបែរខ្នងចាប់ជាប់របស់បាក់ដៃឌីអាណាបានពីសំណាក់ខៀវចន្ទរតចន្ទរតចាប់ដៃមិនឲ្យមានឡងទេត្រៃនេះបាទចាប់បាបានណាគុំគុំទៅជៀនរើបំរាស់ក្រោកឡើងវិញកន្លែងនេះតប់ទៅលើផ្ទៃមុខពីឌីអាណាទៅលើជឿចន្ទរតបាទចាប់ដៃគាត់ទម្លាក់មកខាងក្រោមវិញបាទគ្រៀកជើងជួបកន្លែងនេះមកដៃស្ដាំជាបន្តទៀតរបស់ឌីអាណាត្រូវបានចាប់ជាប់ដោយឃីវចន្ទរតចន្ទរតគ្រៀកក្រោអោបជាប់មិនមានសកម្មភាព10នាទីគឺអាជ្ញាកណ្ដាលនឹងបញ្ឈប់ការប្រកួតបាទបំបាយហើយបាទមកដៃស្ដាំពីមេដៃពីឌីអាណាបាទមើលទៅចន្ទរតកំពុងតែប្រឹងកម្លាំងខ្លាំងមែនទែនដើម្បីឲ្យលោកអ្នកស្រីអាជ្ញាកណ្ដាលបំបាយបន្តការប្រកួតទៅទៀតបាទរៀងចាយកម្លាំងខ្លាំងឥឡូវនេះលម្បុកខ្សែក្បាត់ហើយសំជុំខ្សែក្បាត់បន្តិចសិនបាទគាត់មួយមកដៃឆ្វេងបាទកន្លែងនេះនឹងប្រយោជន៍បន្តិចបាទ
ទៅហើយបាទមុខរបស់ឌីណារៀងធំជកងឆ្វេងជកងស្ដាំជកងស្ដាំត្រឡប់ទៅវិញពីគីចិនរត់បាទព្យាយាមដេញវាយដើម្បីបាទបង្កើនបន្ទុករបស់ខ្លួនពីឌីណាគណៈដល់គីចិនរត់ថុយមកដៃស្ដាំកន្លែងនេះពេញចិញ្ចើមរបស់ឌីណាបន្ទុកតែម្ដងពីកាបាទមកស្ដាំជាបន្តទៀតបាទល្អណាស់បាទលោកអញ្ញាដស្រីអញ្ញាក្ដាបបាទបញ្ចប់ការប្រកួតទឹកទី2ហើយរងចាំទស្សនាទាំងអស់គ្នាប្រិមត្តទស្សនិកជនតតើកីឡាករនីរបស់ប្រតិជាណាចក្រកម្ពុជាយើងឬមួយក៏កីឡាករនីឌីណាភូស្ពីតាសារីជាអ្នកទទួលបានជ័យយើងនឹងបានដឹងនាពេលបន្តិចទៀតនេះបាទឃើញថាការប្រកួតនេះបាទគឺនៅពេលដែលបាទគឺចន្ទរតបាទគឺនៅពីក្រោមឌីណាបាទគឺឌីណាមានឱកាសវាយបេះបេះធ្វើឲ្យចន្ទរតដូចជាសឹកកម្លាំងដែរបាទបើណានៅពេលដែលមានការងើបឈរចន្ទរតក៏បេះបានដែរបាទគឺចំដែរបាទគឺការប្រឹងប្រែងបាទយើងចាំមើលសិនតើអាចបន្តទៅទឹកទី3ឬយ៉ាងណាអូយឌីណាពពខ្ងាយបាទធ្ងន់ម្ដាយម្ដាយហ្នឹងបាទមិនធម្មតាទេបាទគឺការនេះបាទគឺសូមអរគុណនិងលើកទឹកចិត្តដល់ចន្ទរតបាទគឺនាងខិតខំប្រឹងប្រែងអស់ហើយបាទគឺអស់ខ្លាំងមែនតើបាទគឺប្រឹងមែនតើបាទចន្ទរតហ្នឹងក៏របួសទីមុខបន្តិចដែរបាទស្បស្វាញណាស់គូទាំងពីរនេះបាទឥឡូវនេះសាសនជាគូដណ្ដើមមានដៃមាសបាទព្រោះថាមួយទឹក5នាទីចឹង10នាទីបាទបាទហត់ណាស់ត្រូវប្រើរហូតណាស់បាទឥឡូវនេះចន្ទរតបាទគឺមិនទាន់មកទេបាទគឺឌីណាមកទៀតមិនថែមទេគឺយ៉ាងម៉េចបាទរងចាំរបស់គ្នាបាទឈៀវឬក៏ក្រហមបាទបាទអូមិនថែមមួយនាទីទៀតស្មើគ្នាបាទឥឡូវនេះអ្នកណាបុកបាទជាការកាត់សេចក្តីបាទគឺការបន្ថែមតែមួយនាទីទេបាទគុំឲ្យអោបបើចាន់រត់បេះបានណែវាយបេះចឹងបានគឺនឹងឈ្នះតែម្ដងបាទគុំអោយអោបតអោបពីម៉ាក់បន្តិចបាទចាក់ទៅគង់បាទកេះចេញបាទមួយបាទនេះគឺជាបន្ទុកបាទដែរហើយបាទឌីណាដូចអីយ៉ាវាយបានវិញហើយបាទឥឡូវនេះបានពីរសំខាន់មែនតើអីយ៉ាមួយទៀតបាទចាន់រត់ប្រឹងឡើងបាទបាត់បន្ទុកហើយបាទអបិញមិញបាទគឺថយបាទគឺថយក៏បានដែរបាទថយក៏បានដែរខ້ອຍក៏បាក់ដែរខ້ອຍក៏បានដែរបាទអីយ៉ាមួយទៀតហើយបាទខ្ញុំឃើញ3បន្ទុកខ្លាំងខ្លាំងនៅក្នុងការបន្ថែមមកមួយទៀតបានមួយទៀតចាន់រត់បេះបានរហូត4ហើយបាទ4ដៃហើយចំចំបាទសងវិញបាទសងវិញសងវិញទៅមកទៅមួយទៀតចាប់ជើងទៀតចាប់ជើងទៀតបាទបាទឥឡូវនេះចុងក្រោយហើយបាទអត់អីទេមួយទៀតម៉ាច់មួយទៀតបាទអត់ខ្លាចចប់ការប្រកួតអូបាទមួយនាទីបានបញ្ចប់ទៀតទៅហើយមួយនាទីបានបញ្ចប់ហើយខ្ញុំសង្ឃឹមហើយអមាញ់មិញគឺបាន4ដៃបាទចំចំបាទសង្ឃឹមខ្ពស់បាទនឹងអាចឈ្នះហើយឈ្នះហើយលោកគ្រូច័ន្ទរាជគាត់ថាឈ្នះឈ្នះបាទឈ្នះតែម្ដងអត់មានទេគឺនឹងឈ្នះបាទសូមពុកម៉ែជួយកម្លាំងចិត្តដល់ប្អូនស្រីបាទគឺបាទអើខៀវចន្ទរតផងបាទគឺខិតខំប្រឹងប្រែងខ្លាំងណាស់បាទគឺសម្រាប់កិត្តិយសបាទជាតិមាតុភូមិរបស់យើងបាទសូមកោតសរសើរដល់គ្រូបង្វឹកថ្នាក់ដឹកនាំបាទរបស់កម្ពុជាយើងជាពិសេសការលះបង់បាទគឺការហូរឈាមនៅលើសៃវៀនបាទរបស់នាងបាទគឺមិនធម្មតាទេបាទនាងខំណាស់បាទខ្ញុំសង្ឃឹមថានាងនឹងទទួលបានមេដាយបាទនៅពេលបន្តិចទៀតនេះនេះតាមការខ្ញុំមើលទេណាបាទបាទការបន្ថែមទឹកនេះគឺមានធ្វើបានអវ័យចំចំបាន4ដៃច្រើនណាស់មិនមិនបាទ4ដៃតែគាត់ថាដែរបាទឌីណាក៏គាត់មានដែរប៉ុន្តែដូចមានចំនួនតិចជាងបាទចំនួនតិចជាងហើយយ៉ាងណាយើងចាំមើលជាក់ស្ដែងបាទនៅតែមានសង្ឃឹមបាទនេះគឺជាការដណ្ដើមយកបាទនេះដៃមាសបាទអាយ៉ាយ៉ាងម៉េចទៅបាទអាចថែមួយទឹកទៀតឬយ៉ាងម៉េចបាទបាទឥឡូវនេះគឺអ្វីអ្វីគឺស្វាងអស់វិញហើយបាទលែងលែងថំថយស្វាងអស់វិញហើយបាទរងមើលបន្ទុកបន្តទៀតបាទទាំងគ្រូទាំងកីឡាករនីរបស់យើងនៅតែមានសង្ឃឹមការដាក់បន្ទុក
บ่าแล้วนี่ดีนาก็ปรังบ่าคือปรังบ่าคือฝึกจลนาเอาทูบ่าบ่าตามตั้งครั้งบ่าคู่ปีนี้ตั้งครั้งอ่ะบ่ารองจำบ่าคือจ่ายครอมบ่าไกลครูจำเพียก็เจ้ามือได้ก็มือดังบาดีนะก็กำปรังเบอร์ไหนจำกับบุกสุดที่ใจกล้องรองจำมันติดมือยังไม่จะหายจะไม่บอกโอนเตรียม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 อบอสาโตดอกเขียวจันดารวดบานียงขัดคอมปรองปลายเมนเทนสตบใบมุกใบนะโดยคณีให้เบนอภัยประมวลชนำจำนายบาคือดีนาปูซีซาสารีบาคือเมนไว้บาคือแต่มาภัยบาคือปีชนำแต่ปนนอบาเตรียมคือจันเรียกคือคมคือโต้จะเรียงจำและกระเป๋าบ่าอบอสัตโตต้องออกเคียเตรียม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 บ่าโปรมดในปีนี้ตัวเอากำลังจัดบ่าโอนไสบ่าเติมมันออมเหมือนเต็มบ่าไอเลวนี่บ่าโรงช้ำบ่าจังเอาปุ่มตุ๊กบ่าในลูลีดีบ่าบังคันบ่าจำเรียกบาคือจุเจะเตรียมเตรียมเตรียมบาเตรียมบาเกลักการณีบาคืออินโดนีเซียนี่ก็สับแต่ละบังบุกบอมเหมือนกันบาเคจันดารอดบายูเหมือนเต้เนาะมาคือจีบอนบามุยมุยกูนี่ไงไปยูในทางการกัดไอ้บาไอ้คนตุ๊กตัวตัวบานกรมเตาขึ้นบานอัดอ่อนอัดอ่อนเตรียมบ่าหายยืนมีกาบสายหายสายนั่นคือจักรวรรดิไว้สักประมาณตะกายีบอนบ่าสอบไปโต้บ่าคือประมาณตีมือตักบ่าคือประมาณตีมือตักประมาณตีไอ้รองจำบ่าคือจันดารวัตเนื้อแต่มีนจำเนื้อเชี่ยเชี่ยคือจันดารวัตเนื้อแต่มีนจำเนื้อเชี่ยเชี่ยบ่าคือสำรับบ่าคือเกลักการณีปริจิตรจักรกัมพูชีดมบงเกี้ยหนึ่งไอ้บ้านเมียดได้มีนในทางปฏิการนี่บ่าเตยหายเตรียมยังไม่เตยเตรียมเตรียมเตรียมบ่าสงบอารมณ์รีดีเตรียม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 ตัวโยมานเตรียมเตรียมเมดายเมีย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 บ่าไอ้เลยนี่เตรียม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 สมบัติใจครองอัญญาคณะสิอาปอสาโตกิลการณีเขียวจันดารวดรายชื่อกิลการณีดำรงคือได้เชื่อมเมดายเมียในขนมพุทธกาเกล้าประยุทธ์บาคือต้นจงรอกบาคือเลือกปีปีในการไปเกียรติวิจิตรจักรเตี้ยอบอสาโตดารวดกิลการณีเพียวจันดารวดโอ้ยบารมีนะปุ๊บไปบอกโอ้ยบารมีนะติดง่ายจังเฮ้ยปุ๊บจังเฮ้ยนะปุ๊บไปบอกโอ้ยบายืนจับไปเนี่ยบาคือแทนบาคือแทนตัดนั้นคือยงมือเคยจังบ้าบาขอบคุณบาใจกรอมอัญญาคณะคณะกรรมการนี่คือสุขเรื่องที่เป็นโคให้บาปะได้ขอบคุณบายเยงแกสนาสโลโมสันติดได้เนาะบาได้เยืนเยืนเพื่อแต่ยืนบายเยืนบาที่จะรักการมีดมบงคือระบบการปฏิบัติได้ดันตาบานติดใจนี่บาเนี่ยนี่หักเนี่ยไว้นะไว้ไปนั่งนี่เขยะบานี่จวบมวยสันบาไม่มาปีได้ให้ไปยึดตึกับเนี่ยมวยเทียนเนี่ยระบบเดียนนะก็มีนได้มีนปันไตก็เต็งเต็งเชียงบาเต็งก็สังตัวได้ได้ปันไตวิจัดในนะแน่บาច្រើនបាទការដែលវាយចេញពីបាទខៀវចន្ទរតគឺច្រើនបាទនេះកន្លែងដែរបាទគឺចន្ទរតយើងបាទទុនណាទុនកម្លាំងនៅចុងទឹកទី2បាទបាទនៅចុងទឹកទី2
បាទចន្ទរតមានព្រៀបនៅទឹកទី1ប៉ុន្តែអត់នៅចុងទឹកទី2អញ្ចឹងហើយបាទអញ្ញាកណាឲ្យថែមបាទនេះម៉ោងបន្ថែមបាទម៉ោង1នាទីណែឃើញហើយដាក់ម៉ាត់អាហ្នឹងបាទបាទណែម្ដាយនេះនឹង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 ពេញណាស់នឹងបាទបាទផាច់បាទបញ្ចប់ចុងទឹកអបអសាតដល់ខៀវចន្ទរតបាទគឺសបាយពេកខ្ញុំក៏ចូលរួមរំភើបបាទនឹងអបអសាតបាទគឺដល់កីឡាការីមកហើយបាទអរគុណណាបាទគឺការផ្សាយផ្ទាល់នេះគឺបានឈានមកដល់ទីបញ្ចប់ហើយបាទគឺថ្ងៃស្អែកបាទគឺយើងនឹងមានការប្រកួតដណ្ដើមយកមេដាយមាសទាំងអស់បាទគឺនៅមួយថ្ងៃទៀតពីកម្មវិធីបាទសូមអរគុណសូមជម្រាបលាបាទ